ជំរាបសួរពុកម៉ែបងប្អូនអរគុណស្វាគមន៍មកកាន់ Channel កីឡាស្រុកខ្មែរសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំមានពុំមានួយតកតងទៅនឹងទីដែលទី1ជំរើសជាតិថៃទៅលេងនៅឯ Club Hokkaido Consadole Sapporo ជាមួយនឹង Message អ្នកចាំទីដែលទី1ជំរើសជាតិថៃ Gavin Thasakchanan បានទៅចូលរួមជាមួយនឹង Club League កម្ពុជាជប៉ុន Hokkaido Consadole Sapporo បន្ទាប់ពី Club របស់ខ្លួននៅ Basic Oliven Europe Pro ដំណើរលេងលើកុងត្រាត្រឹមខ្សែ1លេងនៅលីកទី2 Belzic ដែលហៅកាត់ថា Belzin 2 Division League ឬហៅថា Promise League បានដល់ឱកាសឲ្យ Thompson Nan លេងជាជើងទៅនៅក្លឹប Hokkaido Consadole Sapporo ពីរដូវកាលក្លឹបមានមូលដ្ឋាននៅតំបន់ Sapporo កំពុងស្វែងរកអ្នកចាំទីឲ្យបានលឿនដើម្បីយកទៅជំនួសសុនតាអវកាដែលរងរបួសធ្ងន់ធ្ងរហើយត្រូវសម្រាករយៈពេលវែងស្របពេលអ្នកចាំទីដែរទី2គូសុងយុនត្រឡប់ទៅលេងនៅកូរ៉េខាងត្បូងវិញពួកគឺរូបគេត្រូវបំពេញភារកិច្ចយោធានៅរដូវកាលក្រោយកាវីនត្រូវបានគេរំពឹងថានឹងក្លាយជាអ្នកចាំទីដែរទី2ប៉ុណ្ណោះនៅក្លឹប Consadole Sapporo ក្នុងរដូវកាលនេះដើម្បីរក្សាទម្រង់លេងនិងកន្លែងមួយជាប់លាប់មុនពេលលេងជម្រើសដំបូងក្នុងឆ្នាំ2021ក្លាកោរុកនេះចូលរួមជាមួយនឹង Oliven កាលពីខែមករាឆ្នាំ2018ជាមួយនឹងកុងត្រា5ឆ្នាំជាមួយនឹងការខ្ចីជើងទៅលេងនៅ Sapporo ពីរដូវកាលគឺអាចជាឱកាសមួយលេងនៅហ៊ុនបានអជាងនៅ Basic ការទេទៅលេងជប៉ុនលើកនេះ Win គឺជាកីឡាករថៃទី5ដែលបង្ហាញខ្លួនក្នុងពិភពបាល់ទាត់ជប៉ុនសម្រាប់រដូវកាលឆ្នាំ2020កីឡាករ4នាក់ផ្សេងទៀតមានអតីតខ្សែបម្រើ SCG មឿងថង United កីឡាករ Chanative Songkaren នៅឯក្លឹប Hokkaido Consadole Sapporo Terastit Japan Yokohama FC តានៅក្លឹប Miss Apple និងខ្លួនឯងតែម្ដងជាផងដែរថាកីឡាករដទៃទៀតរបស់ SCG មឿងថង United ដែលអាចនឹងទៅលេងនៅលីគកូជប៉ុន J League គឺ Sarach Yuyen ហើយបីថាក្លឹបជប៉ុន3ចង់បានហើយ Gavin Resul គឺជាក្លឹបឈានមុខគេក្នុងការទទួលបានហត្ថលេខារបស់សម្ព័ន្ធកណ្ដាលជម្រើសជាតិថៃរូបនេះបាទនេះគឺជាពលមានមួយទាក់ទងទៅនឹងខ្សែវ៉ាសុំទូគឺអ្នកចាំទីរបស់ប្រទេសថៃជម្រើសជាតិថៃបន្តតែម្ដងដែលគាត់នឹងទៅលេងនៅលីគកំពូលជប៉ុនជាមួយនឹងមិត្តរួមក្រុមដទៃទៀតហើយខ្ញុំសង្កេតថានៅថ្ងៃអនាគតគឺនឹងមានកីឡាករកម្ពុជាយើងអាចទៅលេងដល់លីគកំពូលជប៉ុនផងដែរបាទសូមអរគុណ